សួស្តីបងប្អូនទាំងអស់គ្នាអរគុណដែលបានចូលមើលការបង្រៀនវេយ្យាករណ៍ភាសាកូរ៉េជាមួយនឹងខ្ញុំដើម្បីពិសោធន៍ឲ្យដឹងថាសមត្ថភាពភាសាកូរ៉េរបស់បងប្អូននៅក្នុងកម្រិតណាយើងអាចមើលទៅលើការចេះវេយ្យាករណ៍របស់បងប្អូនតើការចេះការដឹងរបស់បងប្អូនស្ថិតនៅក្នុងកម្រិតណាតើទម្រង់វេយ្យាករណ៍ណាខ្លះដែលបងប្អូនចេះហើយទម្រង់វេយ្យាករណ៍ណាខ្លះដែលបងប្អូនមិនទាន់ចេះ បងប្អូនអាចមើលវីដេអូទាំង15របស់ខ្ញុំហើយសួរខ្លួនឯងថាតើយើងចេះដល់កម្រិតនឹងហើយឬនៅថ្ងៃនេះខ្ញុំយកទម្រង់វេយ្យាករណ៍មួយទៀតមកបង្រៀនបងប្អូនគឺទម្រង់វេយ្យាករណ៍អ៊ឺលកាផាអ៊ឺលកាផាទម្រង់វេយ្យាករណ៍នេះប្រើនៅពេលដែលបងប្អូនសង្ស័យថាអ្វីមួយវាអាចនឹងកើតឡើងដើម្បីងាយស្រួលយល់យើងមកមើលឧទាហរណ៍ទាំងអស់គ្នា ខាគាត់សួរថានុនីអូនិនដែថឹងសាំងខៃអកគួយនុនីអូនិនដែថឹងសាំងខៃអកគួយខាគាត់សួរថាប្រើកំពុងតែធ្លាក់មកហើយតើឯងចង់ទៅឡើងភ្នំទៀតឬណាក៏ឆ្លើយទៅវិញថាអានីអូនុនតែមុនណេខីលីមីគឺរអ៊ូលកាផា ថឹងសានវ៉ារឺស៊ីនគូណាកាយអកគូយអានីយ៉ូនុនតេមុនណេខីលីមីគឺរអ៊ូលកាផាថឹងសានវ៉ារឺស៊ីនគូណាកាយអកគូយណាក៏ឆ្លើយតបថាអត់ទេដោយសារតែប្រើខ្ញុំខ្លាចថាផ្លូវវាល្អិលដូច្នេះខ្ញុំពាក់បិទជើងឡើងភ្នំហើយចេញទៅក្រៅបងប្អូនមើលណាគាត់ភ័យខ្លាចនៅខាងក្រៅវាល្អិល អញ្ចឹងហើយបានជាគាត់ពាក់បិទជើងឡើងភ្នំការពារកុំឲ្យរអិលនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយនឹងទម្រង់វេយ្យាករណ៍អ៊ឺលកាផាបន្តមកទៀតយើងមកមើលឧទាហរណ៍ទី2ខាគាត់សួរថាម៉ាក់ឃឺស៊ីស៊ីហមឆាលផាសអយម៉ាក់ឃឺស៊ីស៊ីហមឆាលផាសអយខាគាត់សួរថាម៉ាក់តើការប្រឡងមិនដែរធ្វើបានល្អអត់ ណាក៏ឆ្លើយតបទៅវិញថាអានីយ៉ូណូមូមុតប៉ាសយ៉ូស៊ីហមេតឡូជីលកាផាខកចង់អ៊ីយ៉ូអានីយ៉ូណូមូមុតប៉ាសយ៉ូស៊ីហមេតឡូជីលកាផាខកចង់អ៊ីយ៉ូណាក៏ឆ្លើយតបវិញថាអត់ទេធ្វើមិនបានល្អទេ ខ្ញុំសង្ស័យតែធ្លាក់ទេបារម្ភដល់ហើយអញ្ចឹងបងប្អូនមើលម៉ាក់គាត់ព្រួយបារម្ភខ្លាចធ្លាក់ទៅធ្វើឲ្យគាត់ពិបាកចិត្តធ្វើគាត់បារម្ភនៅក្នុងស្ថានភាពបែបនេះយើងអាចប្រើជាមួយនឹងទម្រង់វេយ្យាករណ៍អ៊ឺលកាផាដើម្បីឲ្យយើងកាន់តែច្បាស់យើងមកមើលនិយមន័យទាំងអស់គ្នាទម្រង់វេយ្យាករណ៍នេះ បង្ហាញថាអ្នកនិយាយបានធ្វើឬកំពុងធ្វើសកម្មភាពនៅក្នុងឃ្លាខាងក្រោយដោយការព្រួយបារម្ភឬភ័យខ្លាចថាស្ថានភាពឬសកម្មភាពនៅក្នុងឃ្លាមុនបានកើតឡើងឬនឹងកើតឡើងពាក្យផូដានៅក្នុងទម្រង់អ៊ឺលកាផាមានន័យថាទាយឬគិតអ្វីមួយទម្រង់វេយ្យាករណ៍នេះក៏អាចប្រើក្នុងទម្រង់អ៊ឺលកាផាសអ បានដែរអញ្ចឹងទម្រង់វេយ្យាករណ៍នេះមានន័យថានៅពេលដែលបងប្អូនបារម្ភពីអ្វីមួយហើយបងប្អូនធ្វើអ្វីមួយផ្សេងទៀតឆ្លើយតបនឹងការព្រួយបារម្ភរបស់បងប្អូនសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាជាបន្តទៀតយើងមកមើលអំពីការប្រើប្រាស់នៃទម្រង់វេយ្យាករណ៍នេះបងប្អូនអាចស្កប់វីដេអូមើលវាឲ្យយល់ទន្ទឹងវាឲ្យចាំបន្តមកទៀតយើងមកមើលលំហាត់ទាំង3នេះ សូមបងប្អូនបំពេញចន្លោះហើយខមមិនចម្លើយនៅខាងក្រោមវីដេអូនេះខ្ញុំនឹងកែជូននៅពេលដែលខ្ញុំចេញមេរៀនបន្ទាប់ជាបន្តទៀតយើងមកមើលកំណត់ចំណាំទាំងអស់គ្នាដោយសារតែអ៊ឺលកាផាសំដៅទៅលើការបារម្ភរបស់អ្នកនិយាយអំពីអ្វីដែលមានក្នុងឃ្លាមុនឃ្លាខាងក្រោយត្រូវតែបញ្ជាក់ពីសកម្មភាពដែលឬនឹងត្រូវធ្វើឡើងដោយអ្នកនិយាយ ហើយនការសកម្មភាពដែលមិនទាន់ត្រូវបានអនុវត្តមិនអាចប្រើបានទេយើងមើលឧទាហរណ៍ទាំងអស់គ្នា C
시험이 어려울까봐 열심히 공부할 거예요. 시험이 어려울까봐 열심히 공부할 거예요. ประโยคนี้มันตรำตรายเตะปลัวขนมเคลียร์ตีปีเวียกรอนตายจิบพายนาการบอเนียนใหญ่เวียกรอนตายจิกากระตุกมนรบอเนียนใหญ่แล้วยังมาเมื่อไว้ได้ตรำตรายวิ่งมาดองSihomi oyo ulkapa yosimi kungpu hesoyo. Sihomi oyo ulkapa yosimi kungpu hesoyo. Prata kim song sai ka belong wilm ba. Lukina kim man prang prang riena. Knong ni min nai tha yung kom prang prang rien. U yung ka tha ka belong wilm ba. Allow yung mama wade yung ak pra ban mui tiet.Sihomi oyo ulkapa yosimi kungpu hago isoyo. Sihomi oyo ulkapa yosimi kungpu hago isoyo. Praimok sedien kenyate. Kruantai prayok mun praknong tumrong adetakal. Hai prayok hangkrau ni praknong tumrong pachabonakal kampung bento. Yung ke ai prathaដោយសារតែខ្ញុំភ័យខ្លាចថាការប្រឡងវាលំបាកទើបខ្ញុំខំប្រឹងរៀន សង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាអំពីទម្រង់វេយ្យាករណ៍នៅក្នុងថ្ងៃនេះ អរគុណបងប្អូនទាំងអស់គ្នាដែលយកចិត្តទុកដាក់រៀនវេយ្យាករណ៍ភាសាកូរ៉េជាមួយនឹងខ្ញុំ សូមបងប្អូនកុំភ្លេច ចុច Subscribe ចុច Like ចុច Share ចុច Commentហើយនឹងចុចរូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាបន្តទៀតជាចុងក្រោយសូមអរគុណសូមជម្រាបលា